បាទមាននៅសំណួរមួយដែលចង់សួរទៅកាន់លោកកម្មាភិបាលដែលតតែម្ដងដែលខ្ញុំបានឃើញនៅបាការសំដែងសាច់រឿងមួយនៅក្នុងបទចម្រៀងពីផលិតកម្មថោនបាទបទចម្រៀងហ្នឹងគឺពេលដែលទស្សនិកជនគាត់បានទស្សនានៃបាទខ្សែបាទវីដេអូបាទហ្នឹងឃើញថាមាននៅមនោសញ្ចេតនាខ្លាំងមែនទែនរវាងបាទកូនបាទហើយនឹងលោកឪពុកបាទហើយពេលដែលបានទស្សនាជាមួយនឹងវីដេអូហ្នឹងពួកឲ្យយើងបាទនឹករលឹកទៅដល់គុណលោកឪពុកបាទហើយគេថាការដឹងគុណទៅដល់លោកឪពុកហើយមនោសញ្ចេតនាដក់រាប់ដក់អារម្មណ៍គឺខ្លាំងទៀតអញ្ចឹងស្ដាប់សួរទៅដល់លោកកណ្ដាលពេកថាបាទតាក់ទិនទៅនឹងបាទការសម្ដែងនៅក្នុងរឿងនេះតើបរិបវ័យចំណាស់នៅក្នុងសាច់រឿងនេះគឺជាអ្នកណាដែរបាទបាទជុំកុំអត់តកាត់យកសតអឺកាមេរ៉ាកាមេរ៉ាអឺម៉ៃកាមេរ៉ានឹងកុំគឺដាក់បញ្ឆោចហ្នឹងចាំយកទៅឆោចតោះបាយពីមួយតោះបាទតើបុរសវ័យចំណាស់នៅក្នុងសាច់រឿងនេះគឺគាត់ជានរណាដែរបាទឥឡូវសុំលោកកាមេរ៉ាពេកបាទជួយបញ្ជាក់បាទបាទគាត់គឺជាប៉ារបស់ខ្ញុំកាលតែម្ដងអូជាប៉ារបស់បាទលោកបង្កើតផ្ទាល់តែម្ដងបាទអញ្ចឹងនៅក្នុងបាសាច់រឿងនេះគឺជាការសំដែងឬមួយក៏ជារឿងពិតរបស់លោកដែរបាទបើតាមរយៈបទចម្រៀងរបស់ដែលមានចំណងជើងថាប៉ាខ្ញុំខ្លាចជាមនុស្សចិត្តទៅហើយនេះបាទការបង្ហាញជើងក្នុងវីដេអូអំពីនេះគឺជាការបង្ហាញជួយជីវិតពិតនៅក្នុងគ្រួសាររបស់ខ្ញុំរបស់សន្តានជាតិសុំឡើងវិញមើលមកតោះឡើងវិញបាទអើយចង់បញ្ជាក់ថាបទចម្រៀងមួយបទដែលកំពុងតែបានចេញសត់ស្ាយនៅក្នុងកម្មវិធី Town ដូចជា page Facebook របស់ Town Future TV ក៏ដូចជា Official Town Production តាមរយៈបទប៉ាខ្ញុំខ្លាចជាមនុស្សចិត្តទៅហើយនេះគឺជាការសម្ដែងបង្ហាញពីទឹកភាពពិតនៅក្នុងក្រុមគ្រួសាររបស់ខ្ញុំតតែម្ដងបាទមានន័យថាជាសាច់រឿងពិតតតែម្ដងបាទហើយលោកនឹកឃើញបាទយ៉ាងម៉េចដែរដែលបង្កើតនៅសាច់រឿងពិតរបស់ខ្លួនឯងបាទតែចេញជាវីដេអូបាទផលិតទៅជាបទចម្រៀងនៅក្នុងផលិតកម្ម Town បាទតាមពិតខ្ញុំបាទត្រូវបានសម្រាប់ពីអាជីពសិល្បៈរយៈពេល7ឆ្នាំហើយតាំងពីពេលដែលបាទខ្ញុំគាត់ធ្លាក់ខ្លួនឈឺធ្ងន់អំពីជំងឺលើសឈាមដាច់សរសៃឈាមក្នុងពោះក្បាលតែមកអញ្ចឹងខ្ញុំយកពេលវេលានឹងថែសាគាត់ដូចជានៅជាមួយក្រុមគ្រួសារក៏ដូចយើងជួយសេវាកម្មផ្សេងៗពីនេះក៏ដូចជាបុគ្គលិកតាមដានពេលផ្សេងៗដើម្បីមើលថែគាត់ទន្ទឹមនឹងនេះខ្ញុំក៏បានអាខាននៃការជិះបទចម្រៀងរយៈពេល7ឆ្នាំដែលទើបតែចេញបទនេះឡើងវិញនេះដោយសារទី1ខ្ញុំចង់ផ្ដិតរូបភាពជាឯកសារនេះដើម្បីបង្ហាញជូនទៅដល់កូនកូនទាំងអស់ដែលកំពុងមានលោកឪពុកលោកអ្នកដែរគណៈមានគុណរបស់យើងនឹងឲ្យធ្វើអ្វីឲ្យគាត់ចង់បង្ហាញអ្វីដែលជាក្តីស្រឡាញ់នឹងតាន់អ្វីដែលគាត់ទទួលយកបានដែលអាចស្នាមញញឹមបានជាមួយនឹងកូនអ្វីដែលគាត់ទទួលយកបានកុំឲ្យចាំដល់ពេលដូចតែខ្ញុំតាមពិតការបង្ហាញគាត់ញញឹមក៏បានដែរគាត់ថាមានរយៈពេលខ្លីបំផុតតែដល់ពេលយើងចង់បង្ហាញបន្តទៀតវាលេងបានពួកប៉ាខ្ញុំគាត់បានធ្លាក់ខ្លួនឈឺធ្ងន់តាមរយៈជំងឺលើសឈាមហើយដាច់សរសៃឈាមគូក្បាលហើយវាសំខាន់នោះត្រូវវះកាត់សរសៃឈាមគូក្បាលនោះដើម្បីសង្គ្រោះជីវិតរបស់គាត់ក៏ប៉ុន្តែការវះកាត់នោះអាចជួយគាត់បានត្រឹមតែគាត់អាចនៅមានអាយុជីវិតយូរបន្តជាមួយនឹងកូនចៅក៏ប៉ុន្តែទស្សនវិជ្ជារបស់គាត់គឺថាបីដូចជាមនុស្សរូបជាតិដែលបានតែបើកភ្នែកមិនបានដឹងអ្វីទាំងអស់សូម្បីតែកាយវិការលើកដៃលើកជើងបាត់ជើងតូចជើងធំសូម្បីតែការហូបអាហារត្រូវបានសុំឬក៏យើងជួយគាត់ទាំងអស់គាត់មានតែមួយគឺការពិបាកភ្នែកនិងដកដង្ហើមនិងពេលគេងតែប៉ុណ្ណឹងបាទ
អញ្ចឹងមានន័យថាសាច់រឿងនៃបទចម្រៀងមួយបទដែលមានចំណងជើងថាប៉ារបស់ខ្ញុំជាមនុស្សរូបជាតិបាទខ្ល้ายជាមនុស្សរូបជាតិទៅហើយនេះគឺជាសាច់រឿងពិតរបស់លោកករណពេជ្រផ្ទាល់តែម្ដងបាទតែសំដែងនៅក្នុងបទចម្រៀងនោះទាំងមូលបាទអញ្ចឹងចង់សួរបន្តទៀតបាទមុននឹងបាទប៉ារបស់បាទលោកករណពេជ្រដែលធ្លាក់ខ្លួនឈឺបាទរហូតដល់ពេលបច្ចុប្បន្ននេះបាទកាលពីមុនហ្នឹងគឺគាត់ធ្លាប់មានអាការៈបាទអីផ្លែជាងហ្នឹងឬមួយក៏យ៉ាងណាគេបាទស្ថានភាពប៉ាខ្ញុំពេលដែលមិនតាន់នៅដាច់សាច់ឈឺគាត់ឈឺធម្មតាដូចជាគាត់លើឈាមឬអីបន្តិចបន្តួចតែគាត់បានលេបថ្នាំជាប្រចាំដូចទៅហើយនៅមានជំងឺបន្តិចបន្តួចដូចជាក្រពះនិងសួតអីចឹងទៅតែព្យាបាលបានជាសះស្បើយបានច្រើនហើយតែអ្វីសំខាន់គឺពេលដែលគាត់បុកសាច់ឈាមនេះគាត់មានបញ្ហាច្រើនទៅការគិតពាក់ព័ន្ធក្នុងក្រុមគ្រួសារដូចជាក្នុងរឿងគាត់ក៏ជាបញ្ហាមួយចំនួនចឹងធ្វើឲ្យការដាច់សាច់ឈាមនេះដាច់ផ្ដាច់ទៅបុកដាច់លឿនរហូតដល់គាត់លេងដល់ខ្លួនហើយទៅបានជួបទៅវាកាត់ទីលៀងផងដែរហើយជំវិញការបកអឺមធ្វើអូឯកសារនេះតាមពិតអាចថាមិនមែនជាការឆ្លៀតចំណេញដើម្បីខ្ញុំយកស្ថានភាពប៉ាខ្ញុំដើម្បីផលិតបទចម្រៀងដើម្បីឲ្យតែកទៀងចំណាប់អារម្មណ៍ពុកម៉ែបងប្អូនឲ្យមើលទៅអាណិតខ្ញុំស្ដាប់ខ្ញុំក៏ខ្ញុំកាន់ល្បីអីនោះទេគាត់ថាអារម្មណ៍ខ្ញុំទីមួយចង់ធ្វើវីដេអូបទចម្រៀងនេះជាឯកសារទុកជាអនុស្សាវរីយ៍ខ្ញុំនៅប៉ាខ្ញុំនៅក្នុងដំណាក់កាលចុងក្រោយមួយទុកជាជាស្ថានភាពមួយដែលខ្ញុំទុកជាអនុស្សាវរីយ៍របស់ខ្ញុំនិងពុករបស់ខ្ញុំនឹងការថែសារគាត់ទៅប៉ុណ្ណោះហើយទី2មូលហេតុគោលចម្បងនោះគឺចង់ឲ្យសាយថ្មីក៏ចង់ឲ្យកូនជាមួយទាំងអស់ហ្នឹងទោះបីរវល់ការងារមិនក៏ដោយគួរជឿជាមួយនឹងឪពុកម្ដាយនរគាត់ដាក់កំសាន្តក្រៅប្រទេសក្នុងប្រទេសឬក៏ធ្វើអ្វីស្ទាំគួរជាមួយគាត់បានច្រើនជាវាងដូចថាពេលខ្លះយើងគិតពីការងារដែរតែពេលខ្លះដោយសារការងាររវល់ពេកយើងក៏បានចោលឪពុកម្ដាយរបស់យើងពេលតែដល់ពេលអ្វីដែលខ្ញុំចង់ត្រឡប់មកវិញសងគុណគាត់វិញពេលខ្លះក៏វាហួសពេលបានតែមកសងអ្វីដែលគាត់មិនអាចទទួលយកបានដូច្នេះនេះគាត់តែជាបទពិសោធន៍ខ្ញុំមួយគាត់តែប្រាប់ញាតិបងប្អូនកូនប្រុសទាំងអស់បើសិនមានលោកពុកអ្នកដែរមានគុណរបស់យើងគួរឆ្លៀតពេលដើម្បីសន្សំសុភមង្គលក្នុងគ្រួសារឲ្យបានច្រើនព្រោះថាលោកពុកអ្នកដែររបស់យើងគាត់មានវ័យចាស់ទៅកម្លាំងគាត់ក៏ទ្រុឌទ្រោមតាមនឹងយើងអត់អាចមើលពីស្ថានភាពរបស់គាត់ក្នុងពេលវេលាណាមួយយើងក៏មិនបានទេបាទអរគុណបាទអញ្ចឹងគឺសំណួរចុងក្រោយបាទមួយទៀតតើសោកសាមួយទៀតចង់ឲ្យកញ្ញារៀបរាប់បាទជាបន្តសំណួរនៅក្នុងកម្មវិធីបោះជាជាបន្តទៀតនេះបាទចង់សួរទៅដល់លោកករណពេជ្របាទជាបន្តទៀតតាក់ទិនទៅនឹងបាទផលលំបាកបាទតាំងពីថ្ងៃដំបូងដែលប៉ារបស់លោកករណពេជ្រគាត់ធ្លាក់ខ្លួនបាទឈឺដែលខ្លាយជាមនុស្សរូបជាតិនោះតើលោកមានផលលំបាកយ៉ាងម៉េចហើយគាត់ធ្លាក់ខ្លួននោះគឺរយៈពេលប្រហែលខែដែរមកហើយបាទប៉ាខ្ញុំគាត់បានដាច់សាច់ឈាមគិតដល់ពេលនេះជិត2ឆ្នាំហើយគឺគាត់ធ្វើតុកនៅថ្ងៃទី3ខែ1ឆ្នាំ2017បាទ17 18 18 19អញ្ចឹងប្រជិត2ឆ្នាំ2ឆ្នាំហ្នឹងបាទគឺថ្ងៃ3ខែ1 2020នេះគឺ2ឆ្នាំពេញតែម្ដងបាទហើយការដែលគាត់ឈឺដំបូងអត់នឹកស្មានថាអ្វីៗវាទៅជាធ្ងន់អញ្ចឹងគាត់ថាយើងគិតថាយើងទៅពេទ្យជួយជំរុញគាត់បានតទៅពេលទៅដល់ពេទ្យទៅពេទ្យមួយទៅមើលទៅអត់ធូរខ្ញុំក៏បានសម្រេចចិត្តទៅពេទ្យជប៉ុនមួយទៀតដែលជំនាញខាងគូក្បាលនេះនៅជិតអូតាសុខាគឺពេទ្យជប៉ុនសាន់ដៃហើយដើម្បីទទួលការវះកាត់ដោយសារពិចារណាអាចនឹងយកទៅក្រៅប្រទេសបានខ្លាចពេលវេលានោះវាហួសពេលបាទការចំណាយនៅក្នុងកលតិស័កនោះគឺចំណាយច្រើនទី1ហើយទី2វាសំខាន់ខ្ញុំគឺជាកូនរបស់គាត់តែម្នាក់ហើយខ្ញុំមានប្អូនចិញ្ចឹមម្នាក់មួយទៀតតែខ្ញុំមិនរស់នៅជាមួយម្ដាយដោយសារស្ថានភាពគ្រួសាររបស់ម្ដាយខ្ញុំ
នឹងប៉ារបស់ខ្ញុំដែលកើតនឹងប៉ាបង្កើតនោះបានបែងចែកគ្នាតាំងពីជាង20ឆ្នាំនោះម្ល៉េះអញ្ចឹងខ្ញុំនៅជាមួយប៉ាហើយនឹងម្ដាយក្រោយនឹងប្អូនចិញ្ចឹមខ្ញុំម្នាក់ទៀតក៏ប៉ុន្តែអ្វីទាំងអស់នៅក្នុងទទួលបន្ទុកនៃការព្យាបាលនិងការរកលោកទាំងអស់ក្នុងគ្រួសារគឺខ្ញុំបាទគឺតែម្នាក់គត់អញ្ចឹងវាមានការលំបាកខ្លាំងណាស់ក្នុងការយើងទទួលខុសត្រូវលើគាត់ទាំងព្យាយាមទាំងចំណាយពេលវេលានិងកម្លាំងហើយវាសំខាន់ប៉ះពាល់ដល់ការងារសិល្បៈរបស់ខ្ញុំមួយចំនួនដែរតែដោយសារស្ថានភាពខ្ញុំធ្ងន់ពេកតែក៏បានមានបងបងការកម្មវិធីទទួលជាច្រើនក៏នៅតែដល់កិត្តិយសតែខ្ញុំមិនអាចទទួលបានដោយសារអារម្មណ៍យើងទទួលយកបានដោយសារប៉ាយើងកំពុងតែឈឺធ្ងន់អញ្ចឹងមិនអាចទៅជៀងរងឲ្យសុខចិត្តមិនវាប្របានធ្វើចិត្តខ្លួនឯងបាទបាទហើយដល់អញ្ចឹងខ្ញុំបានប៉ះពាល់នឹងប៉ះពាល់លើអាជីពហ្នឹងក៏វាប៉ះពាល់ទៅលើការចំណាយផ្សេងផ្សេងក៏ប៉ុន្តែมันជាបញ្ហាអីសម្រាប់ខ្ញុំទេដោយសារយើងជាតែព្យាយាមដោះដូរនេះដោះដូរនោះទៅដើម្បីពុករបស់ខ្ញុំតែដោយសារខ្ញុំមានឱកាសមានពេលដែលខ្ញុំមានឱកាសមានគេជួយខ្ញុំបានសំលុយនឹងទិញនេះទិញនោះទិញផ្ទះទិញអីទៅខ្ញុំក៏យកអានឹងត្រឡប់ទៅលក់ទៅដើម្បីដកលុយតាមទិញអីផ្សេងទៅលុយចំណេញមើលប៉ាតទៀតទៅតែអ្វីដែលសំខាន់ឥឡូវនេះរយៈពេល2ឆ្នាំនេះត្រូវដាក់ព្រមគាត់ទាំងស្រុងហើយអ្វីសំខាន់មួយទៀតគឺយកអត់មានកម្លាំងទៅមើលគាត់តែម្នាក់ឯងទេហើយដើម្បីអូនខ្ញុំក៏អត់មានកម្លាំងមើលដូចគ្នាដែរសារជំងឺគាត់នៅមួយកន្លែងត្រូវការកម្លាំង 100% ទៅលើគាត់ដូច្នេះខ្ញុំត្រូវការចាំបាច់ជួលនេះ24ម៉ោងឬ24ម៉ោងជួលគ្រូពេទ្យមហាប្រាណលំហាត់ប្រាណគាត់ជារៀងរាល់ថ្ងៃត្រូវសម្ភារៈគុណគុំរបស់គាត់ជារៀងរាល់ថ្ងៃដូច្នេះក្នុងមួយថ្ងៃមួយថ្ងៃក៏ទៅតាមខែខែមានការចំណាយអស់ច្រើនបាទតែមានការចំណាយខ្ពស់តែវាមិនជាបញ្ហាចោលឬក៏ពេលខ្លះទីតលផ្សារផ្សារតែយើងនឹងព្យាយាមរកវិធីសាស្ត្រដើម្បីដោះស្រាយនឹងព្យាបាលគាត់បាទបាទអញ្ចឹងតើទៅថ្ងៃខាងមុខទៀតមួយទៀតប្រកាសណាអាចចុះចុះចុះចាំហើយបាទអរគុណលោកកាណាពេជ្របាទសួរសំណួរបកក្រោយបន្តិចតន្ទឹមនឹងបាទរឿងរ៉ាវរបស់លោកដែលជួចចត់នៃការថែទាំលោកឪពុកដែលគាត់ធ្លាក់ខ្លួនឈឺនោះបាទអញ្ចឹងមុននឹងគាត់ធ្លាក់ខ្លួនឈឺនេះចង់ដឹងថាសុខៈមង្គលរបស់លោកបាទបន្ទាប់ពីការនៅជាមួយនឹងឪពុកបាទនៃការបាយគ្នាបើជាមួយនឹងម្ដាយបាទប្រហែលជា20ឆ្នាំដែរហើយតាមអ្វីដែលលោកបានលើកឡើងបាទអំពីមិញនេះអញ្ចឹងលោកទទួលបាននូវសុខៈមង្គលអ្វីខ្លះមុនពេលដែលឪពុករបស់លោកធ្លាក់ខ្លួនឈឺនេះបាទបាទនិយាយទៅជីវិតខ្ញុំជាង30ឆ្នាំមកនេះគឺនិយាយពីសុភមង្គលក្នុងគ្រួសារពេលដែលខ្ញុំដឹងក្តីមកគឺមិនមានទេបាទគឺពិបាកនឹងមិនមានដោយសារពេលដែលខ្ញុំដឹងក្តីអាយុប្រហែលជា13 14ឆ្នាំគឺពេលដែលយើងចាប់ដើមនឹងក្តីឪពុកម្ដាយបង្កើតរបស់ខ្ញុំត្រូវបានបែកចែកផ្លូវនេះបាត់ហើយដល់ពេលដែលខ្ញុំកាន់តែដឹងក្តីខ្ញុំចូលរៀនដល់ថ្នាក់ប្រឡង11 12ប្រដូចរហ័មជាឡៃវាដល់ពេលដែលប៉ារបស់ខ្ញុំបានសម្រេចចិត្តរើសគូសកលថ្មីមួយទៀតអញ្ចឹងការគូស្គរក៏ប៉ារបស់ខ្ញុំក៏គាត់មិនសូវបានទទួលសិទ្ធិអង្គុលពីក្រុមគ្រួសារនោះបន្តទៀតហើយទោះបីតែខ្ញុំក៏អត់មានសិទ្ធិអង្គុលដូចគ្នាក៏ប៉ុន្តែយើងមានត្រឹមតែរវាងខ្ញុំនិងប៉ារបស់ខ្ញុំដោយសារខ្ញុំជាកូនតូចជាមួយគាត់អញ្ចឹងមានតែកម្លាំងចិត្តឲ្យគ្នាទៅវិញទៅមករវាងឪពុកនិងកូននេះក៏ប៉ុន្តែបាននិយាយពីស្ថានភាពខាងក្រៅជុំវិញខ្លួនរវាងឪពុកនិងកូនរបស់ខ្ញុំគឺមិនមានអ្នកណាម្នាក់ផ្ដល់សិទ្ធិអង្គុលជូនដល់ឪពុកនិងកូនរបស់ខ្ញុំទេទោះបីតែខ្ញុំមានភាពជោគជ័យក៏មានតែប៉ាខ្ញុំម្នាក់គាត់ដែលគាត់ញញឹមនឹងទទួលស្គាល់នូវភាពជោគជ័យរបស់ខ្ញុំហើយមកមានតែខ្លះក៏គាត់ឃើញភាពជោគជ័យរបស់យើងហ្នឹងតែគាត់មិនសប្បាយចិត្តទេគាត់នៅតែគិតយើងមានបញ្ហាមួយចំនួនដូច្នេះស្ថានភាពគ្រួសាររបស់ខ្ញុំរហូតមកដល់ពេលដែលប៉ាខ្ញុំឈឺហើយរហូតមកពុកថែរក្សានេះក៏មិនមានសក្តានុពលអីដែរក៏ប៉ុន្តែខ្ញុំនៅតស៊ូជាមួយនឹងប៉ាខ្ញុំដដែលរក្សា
គាត់ជាអ្នកមានគុណរបស់ខ្ញុំហើយខ្ញុំនៅតែឲ្យតម្លៃទៅលើប៉ារបស់ខ្ញុំអ្នកគុណដែលគាត់តែងតែផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទអូខេអឺបាទជាសំណួរបន្តទៀតចង់សួរទៅដល់លោកកាណាពេញតើតឹងទៅនឹងដំបូងមានល្អល្អបាទតើមានចាំដំបូងមានល្អល្អពីឪពុកបាទដែលគាត់បានផ្ដល់ដំបូងមានអ្វីខ្លះជួនមកដល់លោកបាទទើបធ្វើឲ្យជីវិតរបស់លោកជោគជ័យឬមួយក៏លោកបានចង់ចាំអ្វីខ្លះដែលការដែលគាត់ធ្វើល្អជាមួយនឹងលោកឪពុកនេះពេលដែលលោកឪពុកមិនទាន់ធ្លាក់ខ្លួនឈឺនោះបាទអនុសាវរីយ៍របស់ខ្ញុំជាមួយប៉ាច្រើនដោយសារខ្ញុំមានភាពកំសត់និងកម្រជាមួយគាត់ច្រើនដោយសារទោះបីស្ថានភាពប៉ាខ្ញុំមានគ្រួសារក្រោយមិនទាន់មានគ្រួសារក្រោយក៏គាត់អត់តម្លៃខ្ញុំជានិច្ចអ្វីដែលសំខាន់ពេលដែលខ្ញុំរៀនចប់មហាវិទ្យាល័យខ្ញុំត្រូវការចាក់ចេញពីផ្ទះដើម្បីបន្តរកការងារដើម្បីរកចំណូលដើម្បីខ្លួនឯងនិងទប់ទល់ខ្លួនឯងទោះបីក្នុងផ្ទះនឹងមានអ្នកមួយចំនួនគាត់មិនសប្បាយចិត្តនឹងការចាក់ចេញដើម្បីរកការងាររបស់យើងក៏ដោយតែពេលដែលខ្ញុំលើកដៃសំពះគាត់សូមគាត់ទៅធ្វើការឬក៏ចាក់ចេញពីផ្ទះគឺប៉ាខ្ញុំគាត់មានតែពាក្យមួយម៉ាត់ទេគាត់បាននិយាយមួយខ្ញុំដោយសារគាត់ស្រឡាញ់ខ្ញុំហើយខ្ញុំស្រឡាញ់គាត់ក៏បាននិយាយតែមួយម៉ាត់ទេទោះបីអ្នកជុំវិញខ្លួននឹងថាបើអ្នកឯងចេញទៅហើយអ្នកឯងមិនអាចមានឱកាសចូលផ្ទះវិញទេគឺទោះបីមានការងារអីឬមួយរឿងរ៉ាវក៏គាត់មិនទទួលខុសត្រូវនឹងសម្រាប់អ្នកមួយចំនួនក្នុងគ្រួសារហ្នឹងក៏មិនតែសម្រាប់ប៉ាខ្ញុំខ្ញុំពេលដែលលើកដៃសំពះគាត់គាត់បែរជាមានតែពាក្យសម្រាប់ខ្ញុំគាត់ឲ្យតម្លៃលើខ្ញុំហើយគាត់បាននិយាយពាក្យរំលាសម្រាប់ខ្ញុំគាត់ថាគាត់នឹងឲ្យតម្លៃខ្ញុំគាត់នឹងទុកចិត្តលើសកម្មភាពនិងទង្វើរបស់ខ្ញុំជាពិសេសគឺផ្លូវរបស់ជើងលើថាខ្ញុំធ្វើទៅនឹងល្អនឹងជោគជ័យហើយដែលធ្វើដោយការងារមួយស្របច្បាប់និងសង្គមមិនស្អប់ខ្ពើមហើយពាក្យនឹងហើយដែលខ្ញុំចង់ចាំអ្វីសំខាន់មួយទៀតប៉ាខ្ញុំបានបង្រៀនជាដដែលថាធ្វើអីក៏ដោយកុំឲ្យភ្លេចគុណអ្នកដែលមានគុណយើងហើយសូមឲ្យខ្ញុំនឹងធ្វើអីក៏ដោយដោយភាពស្មោះត្រង់កុំលោភលន់អ្វីដែលពីប្រហែលអ្នកប្រហែលម៉ាត់នេះហើយដែលធ្វើឲ្យខ្ញុំយកមកគិតថាខ្ញុំចារណារហូតដល់ខ្ញុំធ្វើតាមសេចក្តីរបស់គាត់ហើយដោយប្រកាន់ជាប់នៅពាក្យទូន្មានរបស់ប៉ាខ្ញុំរាល់សប្តាហ៍ថ្ងៃហើយតែគួរសោកស្ដាយនៅពេលដែលអ្វីដែលខ្ញុំទទួលបានអ្វីដែលគិតថាយើងអាចគ្រប់គ្រងគ្រួសារបានតែពេញលេងខ្ញុំអាចនៅជាមួយប៉ាខ្ញុំបានតែរយៈពេល4ឆ្នាំជាងនេះទោះបី4ឆ្នាំជាងនេះមិនបានសុភមង្គលក្នុងគ្រួសារទាំង 100% ក៏គ្រាន់បើជាងតែ10ឆ្នាំមុនក៏ប៉ុន្តែទន្ទឹមនឹងជាយឺមឲ្យធ្វើឲ្យអតិដើម្បីឲ្យប៉ាសុខចិត្តវាជាពេលវេលាមួយដល់ពេលដែលបែកចែកជីវិតខ្ញុំនឹងប៉ាខ្ញុំឲ្យនឹងឆ្ងាយពីគ្នាទោះបីខ្លួននៅចិត្តគ្នាក៏ដោយក៏យើងមិនអាចប្រសើរតទៅគ្នាបានរាល់ថ្ងៃនេះខ្ញុំបានត្រឹមតែនៅចិត្តប៉ាតែមិនអាចស្ដាប់សំឡេងប៉ាបាទអរគុណមែនទែនដែលលោកបានបកស្រាយតទៅទៅនឹងជីវិតពិតរបស់លោកនៅក្នុងបទចម្រៀងដែលបង្ហាញតែកត្តានឹងបទចម្រៀងប៉ារបស់ខ្ញុំបានខ្លាយទៅជាមនុស្សរូបជាតិទៅហើយក៏ដូចជាជីវប្រវត្តិរបស់លោកដែលធ្លាប់រស់នៅជាមួយនឹងប៉ាអស់រយៈពេលជាឆ្នាំនោះបាទជាចុងក្រោយតើលោកមានបំណងថានឹងមើលថែទាំប៉ាយ៉ាងម៉េចទៀតឬមួយក៏មានគម្រោងទៅថ្ងៃអនាគតយ៉ាងម៉េចទៀតជាមួយនឹងប៉ាលោកហើយនឹងលោកតាមពិតកតិសានេះគឺខ្ញុំនៅតែព្យាយាមបន្តព្យាបាលប៉ាខែរសាប៉ាដូចតាមតែគ្មានការរៀនថយទេហើយទោះបីជាខ្ញុំទៅលះបង់អ្វីដែលខ្ញុំមានដូចជាទ្រព្យសម្បត្តិឬក៏អីក៏ដោយខ្ញុំគិតថាខ្ញុំកើតមកក៏ដែរទេខ្ញុំមានឪពុកមានម្ដាយមានប៉ារដល់ថ្ងៃនេះទោះបីទៅវិញដែរទេដែលសារលោកពុកអ្នកម្ដាយរបស់យើងក៏យើងសប្បាយចិត្តនឹងជាជាងមកទទួលធ្វើដល់ដែរក៏ប៉ុន្តែខ្ញុំតាមពិតនៅតែព្យាយាមរកវិធីសាស្ត្រនៃការព្យាបាលគាត់តែរសាសិក្សាទៅមួយទីពេលក្រៅប្រទេសជាច្រើនគេថាស្ត
ឋានភាពទោះបីជាបាក់ប៉ុណ្ណាក៏នៅតែប៉ុណ្ណឹងអញ្ចឹងខ្ញុំនឹងព្យាយាមធ្វើអ្វីសម្រាប់គាត់បន្តទៀតតាមពីបណ្ដាំរបស់គាត់ដូចជាគាត់មុតតែខ្សែឈាមនោះពីអតីតគាត់បានផ្ដាំខ្ញុំដល់3ចំណុចតែមានមួយចំណុចនោះគាត់ចេះផ្ដាំខ្ញុំថាប្រសិនជាគាត់ស្លាប់ឲ្យយកគាត់ទៅបញ្ចុះជាមួយម្ដាយរបស់គាត់នៅឯខ្សែសនៅព្រៃវែងជាកៃបាក់ភ្នំអញ្ចឹងឥឡូវនេះខ្ញុំកំពុងធ្វើរឿងមួយនេះដើម្បីឲ្យគាត់បានឃើញទោះបីជាគាត់បើកភ្នែកតែមិនបានយល់ឬមិនបានដឹងមិនក៏ដោយក៏ខ្ញុំចង់ធ្វើទៅតាមបណ្ដាំរបស់គាត់ដែលខ្ញុំកំពុងតែរៀបចំសាងសង់រោគកន្លែងមួយដែលសមស្របរបស់គាត់តាមអ្វីដែលគាត់បានប្រដែប្រដាំហើយសង្ឃឹមថាធ្វើទៅអាពេលជំនឿអាចត្រឡប់ឲ្យគាត់បានដឹងខ្លួនវិញឬក៏បានធូរមួយរយៈបានប្រមាណឆ្នាំទៀតក៏ខ្ញុំសប្បាយចិត្តអ្វីឥឡូវនេះអ្វីដែលសំខាន់ក្នុងអារម្មណ៍របស់ខ្ញុំអត់ដឹងអត់ដឹងថាធ្វើអ្វីបានលើពីនេះដឹងថាថែរក្សាយ៉ាងម៉េចដើម្បីឲ្យបាននៅចិត្តខ្ញុំទោះបីមិនមានលទ្ធផលត្រឡប់មកខ្ញុំវិញយ៉ាងណាក៏ដោយបាទសូមអរគុណមែនទែនបាទដល់លោកកាណាពេជ្រដែលរង់ចាំនៅបទសម្ភាសន៍បាទមកកាន់ថនយូបាទ